ទုပ်លែងបានបរមម្នាក់ចិញ្ចឹមកនីយមិនញញឺថាមតលីភាសឫត្រីនិងភាសាកណ្ដាលជាកលែងអសន្តិសុខព្រោះតែចង់ចៃរំលែករឿងអសន្តិសុខរបស់ខ្លួនដែលបានជួប្រទះផ្ទាល់ភ្នែកក្នុងសង្គមកម្ពុជាបរមម្នាក់ឈ្មោះថាម៉ែនសុគឿនបានចិញ្ចឹមកនីយរៀបរាប់ដោយតតនេះនេះជាអត្តន័យដែលមានចំណងជើងថា ដំបង់មតលីផ្សាររត្រីភ្នំពេញនិងផ្សារកណ្ដាលជាដំបង់អសន្តិសុខនៅថ្ងៃសៅរ៍ទី5ខែកុម្ភៈឆ្នាំ2022វេលាម៉ោង6ព្រឹកខ្ញុំបានមកដបផ្សាររត្រីភ្នំពេញតាមរយៈឡានក្រុង Chai An IB Transport នៅពីយុបពីសិមរាបតាមបីបដោជើងសពានិបត្តិថ្មីដែលសារតែមិនតាន់ដល់ម៉ោង07:00 ខ្ញុំបានដើរតាមមតលីហើយបងប្អូនគាត់ហាត់ប្រានលុះដល់ម៉ោង6:10ខ្ញុំក៏បានយកទូរស័ព្ទដើម្បីថតពេលថ្ងៃរះពេលដែលខ្ញុំកំពុងតែថតរូបក្រុមគ мей ចំទួងញញឆ្នាំញញកៅមួយក្រុមមានគ្នា4នាក់មកពីក្រៅខ្ញុំធ្វើសកម្មភាព plon ខ្ញុំតែម្ដងដោយម្នាក់ចាប់ខ្សែកាបូបស្ពីខ្ញុំពីក្រៅម្នាក់យកកំបិតតាំងតោចង់ស្រួយ ជួងទ្រូងខែឆ្វេងរបស់ខ្ញុំហើយគំរាមខ្ញុំថានឹងចាក់ខ្ញុំបើមិនជិះខ្ញុំស្រែករកអ្នកជួយម្នាក់ទៀតកាន់សោមូដៃចាំໄວក្បាលខ្ញុំបើមិនជិះខ្ញុំឆៃម្នាក់ទៀតឆក់ទូរស័ព្ទដៃខ្ញុំពួកគេបានកាត់ខ្សែកាបូបស្ពីខ្ញុំហើយរត់តម្រង់ទៅផ្សារកណ្ដាលខ្ញុំក៏រត់តាមតែអំនៅហាត់ប្រានកណ្ដាលនោះបានខត់ខ្ញុំមិនអោយ ខ្ញុំតាមហើយគាត់បាននាំខ្ញុំទៅប៉ុស្តិ៍នគរបាលផ្សារកណ្ដាលទី1ដើម្បីប្តឹងខ្ញុំដល់ប៉ុស្តិ៍ក៏បានជួយការនៅអវ័យដែលបានកាត់ឡើមកលឺខ្ញុំប៉ូលីសម្នាក់នៅប្រចាំការនៅប៉ុស្តិ៍បាននាំខ្ញុំជិះម៉ូតូមើលចម្រឹកពួកក្មេងយិនហັດកាវទាំងអស់នោះតែដោយសារມັນឃើញក្រុមធ្វើសកម្មភាពមកលឺខ្ញុំគាត់ក៏នាំខ្ញុំមកប៉ុស្តិ៍វិញដើម្បីធ្វើពាក្យបណ្តឹងហើយក៏ឲ្យខ្ញុំច ỉnh ទៅ នៅក្នុងសិភើកំណត់ហេតុរបស់ប៉ូលីសខ្ញុំបានមើលឃើញថាមានជនច្រងគ្រោះរីកាស្ទើរតរថ្ងៃទាំងខ្មែរនិងជនបរទេសហើយក៏មានការបង្រ្កាបក្រុមនោះខ្លះខ្លះដែរតែអ្វីដែលគួរឲ្យខ្លាចនោះអំអំដែលនាំខ្ញុំទៅប៉ោះពួកគាត់បាននិយាយប្រាប់ខ្ញុំថា អភិលួយឆក់ប្លន់នៅតំបន់នេះកាលឡើងស្ទើររាល់ថ្ងៃតែសមត្ថកិច្ចមិនអាចគំចាត់ក្រមទាំងនេះបានឡើយនេះបញ្ជាក់ឲ្យឃើញថាសមត្ថកិច្ចនៅតំបន់នោះនៅមិនទាន់មានកម្លាំងគ្រប់គ្រាន់ដើម្បីបោះសំអាតក្រមនេះបានទេដែលបណ្តាលឲ្យក្រុងក្មេងយានការទាំងអស់នេះនៅតែបន្តធ្វើសកម្មភាពលួយឆក់ប្លន់យ៉ាងកឹកឃ្លើន ដោយមិនខ្លាចមហាជននៅទីនោះនោះទេខ្ញុំសូមផ្ដាំទៅជូនរដ្ឋជាតិក៏ដូចជាភៀវបរទេសដែលខាតគំទៅតំបន់មតលីពិសេសនៅម녀ឯងអាចនឹងមានគ្រោះថ្នាក់និងបាត់បង់ដូចជារូបខ្ញុំខ្ញុំស្នំពរដល់សមាជិកត្រណលើមេត្តាមឺនិងដាក់កម្លាំងសមាគមន៍បញ្ថែមនៅតំបន់មតលីផ្សារកដាដើម្បីពង្រឹងសវត្ថិភាពដល់ប្រជាពលរដ្ឋខ្មែរក៏ដូចជាភៀវដែលមកទស្សនាតំបន់នោះ ព្រមទាំងអ្នកគ្នាយូឡាណាដែរចំពោះការចៃរំលែករឿងគូអោយរន្ធត់បែបនេះបានហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមម្ចាស់តបប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគ្របលា